សួស្តីថ្ងៃនេះមកចការទៀតនេះចាក់ទឹកថ្ងៃនេះភ្លេចបិទទឹកមើលទៅលម៉ើអាយុ3ឆ្នាំជាងល្អខ្លាំងមែនទែនពិសេសកន្លែងដែលដាំលើទួលទួលរៀងដបោកដបោកដីខ្ញុំវាមានទៀបវាមានខ្ពស់ប៉ុន្តែចំពោះកន្លែងដែលដបោកគឺលម៉ើគឺល្អខ្លាំងមែនទែនមួយតែម្ទេសទេសក៏ល្អណាស់នេះ លម៉ើមើលមើលគល់វាធំណាស់ណាហើយដាក់ទឹកបានសើមទឹកខ្ញុំបើកចោលមួយថ្ងៃហើយដាក់ជីហើយមកប្រហែលខែមុន2ខែមុន3ខែមុនជីគោនេះជីគោខ្ញុំទេសក៏ល្អដែរទេសឡើងថ្លៃតែទេសមានដាំទៅតាមគល់លម៉ើតិចតិចហ្នឹងមិនបានទេសច្រើនទេ។